ក្លែងក្នុងសន្តរកថាមួយមុនពេលចាប់ផ្ដើមកិច្ចប្រជុំនៃក្រុមប្រឹក្សាកូនយោបាយការបរទេសនៃសហភាពអឺរ៉ុបមន្ត្រីជាន់ខ្ពស់រូបនេះបានគូបញ្ជាក់ថាកងកម្លាំងយោធានៃសមាជិកសហភាពអឺរ៉ុបបានផ្ដល់ឲ្យអ៊ុយក្រែននូវរាល់គ្រឿងសព្វាវុធដែលខ្លួនបានរសាត់នៅក្នុងឃ្លាំងបំរុងហើយបច្ចុប្បន្នយើងពុំមានអាវុធគ្រប់គ្រាន់ទៀតឡើយកន្លងមកសហភាពអឺរ៉ុបបានផ្ដល់គ្រាប់កំភ្លើងជាង 30,000,000 ក្រាមមកហើយទៅកាន់អ៊ុយក្រែនយ៉ាងណាមិញយោងតាមរបាយការណ៍របស់សារព័ត៌មានប្លូមបឺកសារភាពអឺរ៉ុបផ្ដល់អាវុធឲ្យអ៊ុយក្រែនត្រឹម 30,000,000 ដែលត្រូវបានមើលឃើញថាពុំមានការវិវត្តអ្វីគួរឲ្យកត់សម្គាល់សោះឡើយគួរបញ្ជាក់ថាប្រទេសមួយចំនួនដូចជាបេឡារុសបានជំរុញឲ្យអ៊ុយក្រែនចូលតុចរចាជាមួយរុស្ស៊ីដោយសារស្ថានភាពនៃសង្គ្រាមហាក់ពុំមានការវិវត្តអ្វីបើទោះបីជាអ៊ុយក្រែនទទួលបានសព្វាវុធទំនើបទំនើបពីសម្ព័ន្ធមិត្តរួចហើយក៏ដោយយ៉ាងណាមិញអ៊ុយក្រែនបដិសេធមិនចូលតុចរចាលើកកណារុស្ស៊ីមិនយល់ព្រមដកកងកម្លាំងទាំងស្រុងចេញពីអ៊ុយក្រែ